រដ្ឋាភិបាលអេស្ប៉ាញសម្រេចថាប្រធានាធិបតីកាតាឡូញ៉ានិងមន្ត្រីក្រមអវ៉ាត់គ្រប់ផ្នែកជាង160នាក់ត្រូវតែទម្លាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីអេស្ប៉ាញលោកមារីយ៉ាណូរ៉ាហ្សយបានប្រកាសថាមេដឹកនាំកាតាឡូញ៉ាលោកខាឡេសភីកដឺម៉ុននិងរដ្ឋាភិបាលត្រូវបានទម្លាក់ពីអំណាចជាផ្លូវការហើយខណៈលោករ៉ាហ្សយបានអំពាវនាវឲ្យមានការបោះឆ្នោតថ្មីនៅក្នុងតំបន់នាថ្ងៃទី21ខែធ្នូខាងមុខបន្ទាប់ពីសភាកាតាឡូញ៉ាទីបំផុតបានសម្រេចធ្វើការបោះឆ្នោតស្ងាត់ស្ងាត់ជាឯកតោភាគីដើម្បីប្រកាសឯករាជ្យផ្តាច់តំបន់កាតាឡូញ៉ាចេញពីការគ្រប់គ្រងរបស់រដ្ឋាភិបាលកណ្ដាលទីក្រុងម៉ាឌ្រីដនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន BBC នៅថ្ងៃច័ន្ទទី30ខែតុលាឆ្នាំ2017ជាមួយគ្នានោះដែរបើតាមសារព័ត៌មាននៅក្នុងស្រុកក្រៅតែពីមេដឹកនាំកាតាឡូញ៉ាលោកខាឡេសភីកដឺម៉ុនអនុប្រធានាធិបតីលោកអូរីអុលយ៉ាងខ្វារ៉ាសរួមទាំងមន្ត្រីជាន់ខ្ពស់កាតាឡូញ៉ា11នាក់ក៏ត្រូវបានដកចេញពីមុខតំណែងផងដែរខណៈមន្ត្រីតាមផ្នែកជាច្រើននៃខុទ្ទកាឡៃនៃរដ្ឋាភិបាលតំបន់ស្វាយ័តមួយនេះ150នាក់បានលាលែងចេញពីមុខតំណែងចំណែកឯមន្ត្រី200នាក់អាចនឹងប្រឈមមុខនឹងការបណ្តេញចេញពីតំណែងបើសិនជាហ៊ានដឹកនាំបាតុកម្មតវ៉ាឬគាំទ្រឲ្យតំបន់កាតាឡូញ៉ាផ្តាច់ខ្លួនចេញពីប្រទេសអេស្ប៉ាញនោះលោកនាយករដ្ឋមន្ត្រីអេស្ប៉ាញបានធ្វើសេចក្តីប្រកាសខាងលើក្រោយពីបានកោះប្រជុំគណៈរដ្ឋមន្ត្រីពិសេសមួយនៅឯវិមាន Palacio de la Moncloa ដើម្បីសម្រេចពីការអនុវត្តមាត្រា155នៃរដ្ឋធម្មនុញ្ញអេស្ប៉ាញក្រៅពីដកសិទ្ធិអំណាចពីលោកភីកដឺម៉ុននិងរំលាយរដ្ឋាភិបាលកាតាឡូញ៉ាលោករ៉ាហ្សយក៏បានប្រកាសពីការដកហូតតំណែងមេបញ្ជាការប៉ូលីសកាតាឡូញ៉ាការបិទស្ថានទូតកាតាឡូញ៉ានៅឯក្រៅប្រទេសក៏ដូចជាប្រតិភូតំណាងរដ្ឋាភិបាលកាតាឡូញ៉ាប្រចាំនៅទីក្រុងម៉ាឌ្រីដនិងប្រ៊ុចសែលផងដែរគូបញ្ជាក់ថាសមាជិកសភាតំបន់កាតាឡូញ៉ាបានបោះឆ្នោតដោយសម្ងាត់ក្នុងសភារបស់ខ្លួននៅក្រៅកិច្ចពិភាក្សាស្ដីពីការដាក់ញត្តិដើម្បីសុំបង្កើតរដ្ឋាភិបាលសាធារណរដ្ឋកាតាឡូញ៉ាក្នុងនាមជារដ្ឋឯករាជ្យនិងមានអំណាចពេញលេញលទ្ធផលនៃការបោះឆ្នោតគឺ70សំឡេងគាំទ្រ10សំឡេងប្រឆាំងនិង2សំឡេងអនុបាវ័តកាលពីយប់ថ្ងៃសុក្រសប្តាហ៍មុននេះដោយឡែកការអនុវត្តមាត្រា155នៃរដ្ឋធម្មនុញ្ញអេស្ប៉ាញដែលចែងពីការព្យួរសិទ្ធិស្វ័យភាពរបស់តំបន់កាតាឡូញ៉ាហើយប្រកលស្ថាប័នសំខាន់នៃតំបន់នេះទៅឲ្យទីក្រុងម៉ាឌ្រីដគ្រប់គ្រងជាបណ្ដោះអាសន្ននោះត្រូវបានអនុម័តយល់ព្រមដោយព្រឹទ្ធសភាអេស្ប៉ាញនៅថ្ងៃជាមួយគ្នាឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com G Park រសជាតិនៃធម្មពល Sea Home Technology នៃឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ